come on កាន់តែងាយស្រួលជាមួយម៉ាស៊ីនដបប្រាក់ ATM នៅ Major Cineplex My Circuit ត្រង់ទី2ផ្សារទំនើប Eon Mall យ៉ាងម៉េចហើយលោកមេតបហ្វ្រាំងលោកមេតបនៅតាមចង់ចាត់ការដដែលព្រោះអ្នកនាងកំពុងតែនៅក្នុងដៃពួកគេពេលនេះនឹងទៅយកត្រាកងទ័ពឲ្យពួកគេសិនហើយនេះពួកយើងមិនត្រូវធ្វើប្រេះប្រាសទេមិនចឹងអ្នកនាងធំគឺមានគ្រោះថ្នាក់ហើយអញ្ចឹងពួកយើងគិតយ៉ាងម៉េចទៅឬមួយក៏ដើរតាមពួកយ៉ាងហ្វាននោះមិនចឹងពួកយើងជួយអ្នកនាងធំសិនទៅបន្ទាប់មកចុះចូលជាមួយនឹងរាជឆានតាមគាត់ទៅស្ងប់អារម្មណ៍សិនទៅរកឱកាសតាមស្រួលហ៎នៅណាគេសៀវឡាំងអ្ហ្មីក៏ជានាងចឹងខ្ញុំស្ដាប់លើពួកលោកនិយាយគ្នាខ្ញុំដឹងថាពួកលោកសុទ្ធតែជាមនុស្សល្អខ្ញុំមិនចង់អ្នកនឹងពួកលោកទេអ្នកនាងខ្ញុំត្រូវគេចាប់ហើយខ្ញុំចង់តារាការតែខ្ញុំចេញទៅមិនបានតារាការប្រាប់នរណាទេតែជំរំតបថាងរកមេតបឈិញហានប្រាប់គាត់ឲ្យមកជួយអ្នកនាងខ្ញុំនេះក៏ជាមជ្ឈបាយមួយដែរពួកឯងគេយ៉ាងម៉េចហើយកងតបថាងចាត់អ្នកខ្លាំងប្រមាណអ្នកមកជួយទៅបន្ទាប់មកចាំបញ្យលគាត់ឲ្យចុះចូលជាក្រោយតែប្រកុលត្រាកងតបទៅហើយនោះលោកមេតបដឹកនាំចុះចូលយ៉ាងម៉េចទៅបានមិនប្រកុលថ្ងៃនេះទេខ្លាចក្រែងតែមានបញ្ហាទេយ៉ាហ្វាន់ប្រកាសជំរឿធំហើយដល់ពេលនោះចាំដណ្ដើមមកវិញទៀតខ្ញុំគិតថាមានតែធ្វើបែបនេះទេពួកឯងតាពីឆាប់ជួនសៀវឡាងចេញទេមិនចឹងពួកយើងយកសម្បត្តិនេះទៅជំរំតបថាងចុះមិនបានទេពេលនេះពួកគេគឺមិនអាចចាក់ចេញបាននោះទេជាវិញធ្វើឲ្យមានការសង្ស័យម្យ៉ាងទៀតណាឯតាពីអ្នកនៅជំរំថាងអ្វីដែលពួកយើងនិយាយពួកយើងត្រូវតែជឿជាក់គួរតែនាំសៀវឡាងទៅល្អជាងសៀវឡាងទៅដល់ជំរំតបថាងហើយដឹងថានិយាយយ៉ាងម៉េចហើយដឹងហើយឡោះអ្នកតំបីទៅចុះចាំទុកអ្នកយាមនៅទីនេះគឺបដូរមនុស្សរបស់យ៉ាងហ្វានហើយពួកឯងតាពីត្រូវតែប្រយ័ត្នផងឡោះដឹងហើយក្រៅឡើងក្រៅឡើងក្រៅឡើងពួកឯងនេះនៅជំរំតបណាទៅសត្រូវនៅចំពោះមុខបើជាហ៊ានដេកលក់ផងអីយ៉ាងម៉េចហ្នឹងអ្ហ៎ប្រទេសប្រាពីហើយពួកយើងជាមនុស្សរបស់លោកមេតបអញ្ចឹងឯងជឿនរណាគេខ្លាំងធំខ្លាំងណាស់មិនគ្រប់យើងផងអីយ៉ាងម៉េចអ្ហ៎ពេលនេះកងទ័ពរួមមកចូលគ្នាហើយលោកម្ចាស់ម្នាក់នេះគឺជាថ្នាក់លើរបស់ពួកយើងមេក្រុមចិនឆាប់ចាប់ពីអ្នកនេះចេញទៅកាត់ក្បាលទុកជាការពីសំលោកទុកជីវិតផងលោកម្ចាស់ទុកជីវិតផងចុះលោកម្ចាស់ជួយដល់គេលើកទី1លើនេះលើកលែងគេសិនចុះយកដល់ពួកគេវកកឯងលើកនេះលើកលែងម្ដងចុះបានមានលើកក្រោយទៀតយើងមិនលើកលែងឯងនោះទេក្រោយណាមកបាទពួកឯងមិនអាចដេកបានទៀតទេតាំងស្មារតីឡើងទេអេឈប់សិនហើយធ្វើស្អីនឹងខ្ញុំជាអ្នកបម្រើនៅដំណាក់គ្រូសាស្ត្រទីលើយ៉ាងនេះតែចន្ទនាទេខ្ញុំមានបងប្អូនម្នាក់មានជំងឺខ្ញុំត្រូវចេញទៅរកថ្នាំឯគាត់អញ្ចឹងនេះឆាប់ទៅឆាប់មកវិញអរគុណលោកម្ចាស់អេលោកម្ចាស់លោកមិនធំមានបញ្ជាណាក៏មិនអោយចេញក្រៅដែរអញមិនលឺទេគ្រាន់តែអ្នកនាងម្នាក់ទៅប៉ុណ្ណោះឲ្យគេចេញទៅសុំជួយអរគុណលោកមេតបហុកបាទទីប្រផុតលោកអាចសំតាមបំណងរបស់លោកហើយយកទៅចុះ
nè ô con đã lúc mê tộp chàng chùi xong ô con hời bạn ơi lối tới xe mà đã xem chờ nhắc bên đất bên chí rìm trăm con tộp ai lo chàng xong ở bên ở con tộp nơi tìm nít ở khuôn xong bạn luôn mê tộp ខ្ញុំសិនតានេះជឿណាស់ណាខ្ញុំជាអ្នកបំរើតក់ខ្លួនរបស់អ្នកនាងធំទៀវខ្ញុំលុយរត់ចេញមកខ្ញុំមានតំណែងចង់ប្រាប់លោកមេតាប់ឈីខ្ញុំជាប្រជាបណ្ដាចូលទៅប្រេប្រាប់បានអត់ទេមិនអាចចូលទៅបានអត់ទេខ្ញុំជឿតែខ្ញុំជឿតែខ្ញុំអាចខ្ញុំជឿតែខ្ញុំចង់រកលោកមេតាអាចខ្ញុំជឿតែតើមានការអីទេនាងខ្ញុំគឺចិនហានរៀនរកខ្ញុំនាងជឿណាស់ទេ ខ្ញុំជិះអ្នកបំរាមតក់ខ្លួនរបស់អ្នកនាងធំទៀវអ្នកនាងត្រូវគេចាប់ហើយអ្នកនាងទៀវត្រូវគេចាប់ហើយនៅណាចាប់ទៅគឺយ៉ាងហ្វានដល់ហូលីតាយ៉ាងហ្វានហើយនៅហូលីតានោះរបស់ចោះស៊ូសៀវឡានកុំតែសាយយាយតាមសម្បុរទៅយកមិញខ្ញុំយកកៅអៅទៅឲ្យអ្នកនាងទីបំផុតក៏ឃើញយ៉ាងហ្វានដល់ហូលីតាចាប់មនុស្សនៅគ្រួសារទៀវទៅរឿងនេះមិនធម្មតាទេឆាប់រីកាប្រាប់លុះសំណាក់ប្រមុខសិនសៀវឡានមានទៅជួបសំណាក
ที่บ่พอทอลิตาខ្ញុំវាថ្ងៃនេះហើយលោកមេតបចន្ទនាណាខ្ញុំចង់ទៅមើលកូនស្រីខ្ញុំឬក៏មិនបានទេកូនស្រីកូនស្រីតឹងកូនស្រីអាយយ៉ាងម៉េចហើយពួកគេមានធ្វើអ្វីឲ្យអាយពិបាកដែរទេមិនអីទេចាំពុកវិញពុកមិនអីទេពុកគ្រាន់តែបារម្ភពីអាយពេលណាពួកគេអាចដោះលែងអាយបានទេពេលនេះដល់ដំណាក់កាលនេះទៅហើយមិនតែស្ដាប់តែមួយឆ្នាំប៉ុណ្ណោះពុកពេជ្រស្ដាយក្រោយណាស់ពេលនោះក៏គួរតែស្ដាប់តាមសម្ដីឯងចោះចោះជាមួយនឹងទ័ពរាជការតែម្ដងក៏មិនអាចរងទុក្ខបែបនេះបានដែរពុកមិនបារម្ភទេឱកាសបែបនេះនឹងអាចមានទៀតពុកពុកមិនខឹងសៀវឡានទេសៀវឡានបាត់ខ្លួនហើយពួកគេចាំអ្នកបម្រើទាំងអស់មានតែសៀវឡានទេដែលមិនឃើញរឿងមួយគេតែទីនោះហើយថាមួយអាយគឺថាសៀវឡានទៅរកពួកគេពុកតកាត់ចុះទីនោះទទួលបានដំណឹងនាំមកជួយភ្លាមលោលោកសេនាប្រមុខចាត់ការទៅណាទៅចាត់ការលែនេះទេបើមិនចឹងទេយុបយន្តសបាញ់យុងបើត្រឹមតែជួយនឹងនាងទៀមនោះគឺងាយស្រួលខ្លួនឯងត្រូវការតែមនុស្សពីរនាក់តែប៉ុណ្ណោះតែខ្ញុំចង់ណាំយកច្រកហើយនឹងជួយមនុស្សគឺពេលតែមួយប្រហែលជាច្បុកច្បាប់បន្តិចទី1ត្រូវដណ្ដើមយកត្រាកងទ័ពហើយត្រូវចាត់ការកងទ័ព10000របស់យ៉ាងហ្វាន់ទីនពួកយើងត្រូវរកវិធីល្អអត់ខ្ចោះមួយអញ្ចឹងខ្ញុំយល់ថាគួរតែឆាយជា3ផ្លូវតែម្ដងទៅនិយាយត្រង់មនុស្សមួយក្រុមត្រូវដណ្ដើមយកត្រាកងទ័ពពីក្នុងដៃរបស់ហុងលីមនុស្សមួយក្រុមទៀតជួយនឹងទៀងមួយក្រុមទៀតចាត់ការយ៉ាងហ្វាន់ហើយនឹងកងទ័ពអឺសៀឡាន់មានប្រកាសជាដឹងថាកងទ័ព10000អ្នករបស់យ៉ាងហ្វាន់នោះគឺសិទ្ធិរបស់ជំរំនៅខាងក្រៅមែនទេតែប្រកាសណាលោកសេនាប្រមុខខ្ញុំទៅកត់តិចមនុស្ស10000អ្នកនេះអែងត្រូវការមនុស្សប្រមាណអ្នកទេលោកប្រហាពាក់កណ្ដាលអាក្រិត5000អ្នកគឺបានហើយតអញ្ចឹងចាត់មនុស្ស5000អ្នកឲ្យអែងចុះម្យ៉ាងទៀតឈិនចុះឲ្យឈិនអ៊ីងចាត់មនុស្ស2000អ្នកធ្វើជាកងទ័ពជំនួយបាទបាទលោកសេនាប្រមុខផ្លូវទី2ជូននៅនាងទៀវកាងងារនេះត្រូវឲ្យខ្ញុំតាមមើលដែរទេប្រកាសជាអែងអរគុណលោកសេនាប្រមុខ
លោកសនាប្រមុខហុងលីតានេះគឺប្រគល់ឲ្យខ្ញុំចុះឡអញ្ចឹងឯងដណ្ដើមយកត្រាកងទ័ពនៅក្នុងដៃលីហុងមកវិញយល់ហើយអាចចាត់ការបានទេមកខ្ញុំចាត់ការមកបាននោះខ្ញុំអាចសុំឲ្យនាងទៀជួយបានមិនដឹងថាបងព្រមដែរទេអេនេះមានន័យថាលោកមានតបឈីងឲ្យនាងទៀគឺកំណត់រឿងធំនៅក្នុងជីវិតឲ្យមែនទេគ្មានទេលោកសនាប្រមុខកុំស្ដាប់តាមគេនិយាយអីអញ្ចឹងដើម្បីកុំឲ្យមានភាពធ្លាក់ធ្លាយលោកមានតបឈីហើយនាងលោកមានតបអ៊ីហុងអ្នកទាំងពីរនាំតបជំនួយពីរនាក់ទៅជួយអ្នកទាំងពីរទៅជ្រើសរើសក្នុងជំរំកងតបខ្លះបាទនៅមានមនុស្សម្នាក់ទៀតពួកជាងមិនអាចមើលរំលងបានទេចាំផាន់អត់ត្រៃមិនត្រឹមតែមានក្បាច់គុណខ្លាំងប្រកាសទេនៅមានល្បិចកលច្រើនទៀតប៉ុន្តែមិនដឹងថាគេស្នាក់នៅណានោះទេវងសំគួរតែដឹងខ្ញុំនាំពួកលោកដែរហើយចូលលើមានតបជាលោកដឹកនាំកងតបនៅជំរំខ្លះហោះ5នាក់ត្រូវក្រុមមើលយ៉ាងហ្វាងគ្រប់ពេលវេលាចំណែកលោកមានតបសៀសឺត្រូវដឹកនាំកងទ័ពសមាជិក5នាក់ធ្វើសកម្មភាពទទួលបញ្ជាអ្នកតគ្នាមានច្បាប់អ្វីទៀតទេបានអញ្ចឹងបានត្រៀមលក្ខណៈប្រយ័ត្នពេលយាមមួយចេញដំណើរបាទអត់ណែលោកមានតបហងលោកមានតបហងលោកមិនតបហងអត់ណែចាំមិនទេខ្ញុំ20យោគឺមកអរលោកមិនតបហងដឹកស្មានថាលោកមិនតបហងឡើងឋានៈខ្ញុំក៏អាចឡើងឋានៈដែរហើយនេះខ្ញុំក៏សប្បាយចិត្តដែរអាចនិយាយស្អីនឹងហើយខ្ញុំឡើងចាស់ពលថាច្បាយឡើងបនខុនក៏ឡើងសាក់ដែរធ្វើទៅបើថាខ្ញុំមិនទុកថាជាឆ្កែហើយក៏ទុកថាជាអត់មានក្បាលដែរហើយនេះខ្ញុំអើមនុស្សដូចជាឯងនេះមិនពូកែធ្វើអ្វីទេគឺចង់តែបានតែឡើងបនសាក់តែប៉ុណ្្នឹងទេមនុស្សម្នាក់ម្នាក់សុទ្ធតែមានសមត្ថភាពខុសៗគ្នាតែប៉ុណ្ណោះមានអ្នកខ្លះពូកែធ្វើសង្គ្រាមមានអ្នកខ្លះពូកែអែបអបហើយពូកែអែបអបនេះគឺខ្លាំងជាងអាធ្វើសង្គ្រាមទៅទៀតគឺឯងពូកែអែបអបហ្នឹងហើយឯនេះគឺជាសមត្ថភាពដែរតែក៏មានមនុស្សចូលចិត្តរឿងបែបនេះដែរខ្ញុំក៏អញ្ចឹងដែរអញ្ចឹងឯងថាទៅឡើងឋានៈឯងយ៉ាងម៉េចសំណពោះខ្ញុំមិនខ្ពស់ទេធ្វើជំនាញតបរងគឺបានហើយអើនៅមិនខ្ពស់ទៀតអីបើបែបនេះទៅហើយឯងតែធ្វើស្រាមហូបអើបន្តមកទៅក្នុងសាធមឬកងតបត្រូវធ្វើស្រាមហូបលេខ1យកមកខ្លះមកមិនមែនលេខ1ទេគឺល្អគ្មានគូប្រៀបហើយពេលនេះគឺលោកមិនតបជាមនុស្សដែលខ្ពស់ខ្ពស់ជាងគេហើយគួរតែហូបណាត្រូវខ្ពស់ខ្ពស់ជាងគេឲ្យឆាប់ឡើងឲ្យឆាប់ឡើងទៅទៅទៅបាទលោកមិនតបផងទៀតដែរចាស្រាចាស្រាចាស្រាណាណាស្រាណាណាមិនក៏មិនឃើញស្រាយើងលោកមេតបសំឡេងស្អីគេមានដូចជាលឺសំឡេងសំឡេងស្អីលោកមេតបមានសំឡេងច្បាស់ណាស់ចាប់ទៅមើលទៅបាទដល់ពេលទៅសាវនាកាហើយអើពួកជើងធ្វើការតើអើព្រោះតែมันបានក្បៅមកអួយហ្នឹងណាលោកមេតបតែមិនក៏ខាងក្រៅងងឹតចាំមិនអើខ្ញុំបើកហើយអាយយអើហើយមិនខ្ញុំមិនបើកទ្វារទៀតអញ្ចឹងហើយប្រជាជាតិរបស់យើងផងខ្ញុំកំពុងតែបើកហើយតាអើអ្នកគេខ្ញុំជាអ្នកបម្រើរបស់អ្នកនាងធំសៀវឡានមិនក៏លោកដឹងថាខ្ញុំជាសៀវឡានថ្នាក់លើមានបញ្ជាស្រីបម្រើសៀវឡានរត់ចេញទៅខ្លួនឯងត្រូវតែផ្ទះឃើញចាប់វាមកគេធ្វើអីហ្នឹងឡើងខ្ញុំទៅឡើងខ្ញុំឡើងមេតបរងបាននេះគឺជាមនុស្សកាន់បបរិជ្ជការចាក់ណាខ្ញុំគឺទៅអ៊ីហ៊ូពេលនេះពេលវេលាបន្តិចញ៉ឹងពួកយើងប្រញាប់ចាត់ការភ្លាមលោកចាត់ការមនុស្សនាំលោកមេតបឈីងគឺទៅជួយអ្នកនាងទៀវព្រឹមទៅបាទកណ្ណាឯនាំលោកមេតបឈីងទៅបាទឈិនអូឯនាំគេទៅជួបលីតាទៅបាទនៅមានទៀតលោកនាំលោកមេតបឈីងទៅខ្លំមើលយ៉ាងហ្វានទៅបន្តមកលោកទៅកន្លែងស្នាក់នៅរបស់លោកមេតបទៀវបាទចាប់ព្រះគ្រាធ្វើការទៅឡោះទៅយើងចាក់ខ្វែកគេខ្ញុំយកខោអាវមកឲ្យអ្នកនាងធំ
vô cả mau à vô cả chạm bạch biệt mà đu chân là chả đi kế không xa khăn nà bùi chương có mọc không đó khi tới bạn thuyết thấy chứ mới tới là bọn cậu mình mà tiêm được tí à chụp tay này nếu mình cho trang dương xe mạnh đôi chị tìm và đàn xe mạnh đừng tha phụ ấy kia trong một phần cúc mình thèm đó là hơi để chua mình tránh tên anh cứ không đi ta mày tí thử ở bên tôi không được không xảy tới ấy bạc cho máu ta còn tôm nữa nà tới hãy chờ đến nào kia hãy đi chọn bàn ta ra bọc chung anh sẽ ra cho bà tới sống cho tôi ý hú tôm sử dụng rộng nước hàng khói nơi không mà bà đủ sản phẩm một xí tôm sử dụng nước hàng khói mà nè hãy tôm ở đâu thiệt hãy đưa thật sống cho đến nào kia làm lại chấm cư chỉ tọp sụt bình sụt mặt hẹn về đích chấm khi chưa mê tọp bạch chăm trọ xin ưu ai ai xa mạng ấy cho nó đám trá rồi bọc chấm rồi tạm phất anh cứ hông địch ta đã rồi mới con mình hẹn núp ngày nay cứ phân thật lưu rồi bọc ní mình trâm tên là đám cho trá rồi bọc anh tí chấm trời cho chụp bất chạy anh kia phát ôi dây tư trá con trọng nữa nà tư bù ai chọn bạc trá mẹ thị chấm ảo chấm ảo chấm ảo trá tư cho hãy đi xa mới chưa còn tọp แต่ก็มสำหรับชมนะก็มสำหรับชมกล่าวนามังเนี่ยนึกมันชามเธอเทียดเลยเตอร์ชาลาเตอร์ฟีฮูตีนี้มีเพลย์สำคัญไหมตีWe'll be right back.
จังฟันในขนมตุ้มมือนี่หายแต่พวกแกกลัวเกตเอาฉับแล้วมาฮองลิต้าชอบสั้นไอ้เช่นนั้นนะเดี๋ยวชมฮองลิต้าผู้ไอ้เกจิมาดูรบลุกไม่ทอบจังไหมที่ยังเกจิอังกราบตัวครูรบลุกไม่ทอบจังลุทนาเต้หล่อขลังนักที่บ่พอดคือบ้านชุบลุกเลยเนี่ยฉับหนอมชมเตชุบลุกไม่ทอบเพลิดเพลินเริ่มมีต่อมีการบุญเริ่มมีเรื่อยช้ำเย็บ